នេះខ្ញុំអុយសបានឡងឌីសូមគោរពនិងជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពរាប់អានជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីទំលីភាពស្ងប់ស្ងាត់ដែលផ្សាយចេញពី Cam Youth Studio នៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនដែលហៅកាត់ YODP តាមរយៈវិទ្យុ Video FM ចា៎ហើយថ្ងៃនេះយើងក៏បានពំនាំនៅប្រធានបទថ្មីមួយទៀតថៃក៏គួរចាប់អារម្មណ៍សម្រាប់ឆ្នាំថ្មីនេះតកតងជាមួយនឹងការគិតពិចារណាស៊ីជម្រៅក្នុងស្រទាប់យុវជនវ័យក្មេងចា៎សម្រាប់ប្រធានបទនេះយើងធ្វើឡើងនៅក្នុងបំណងផ្ដល់ឱកាសដល់យុវជនក្នុងការស្វែងយល់អំពីសារៈសំខាន់នៃជំនាញក្នុងការគិតពិចារណាស៊ីជម្រៅនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃចា៎ហើយយើងក៏មានការអញ្ជើញចូលរួមពីវាគ្មិនចំនួន3រូបចា៎ហើយដែលវាគ្មិនទី1គឺកញ្ញាលីស្រីស្រស់ចា៎ចឹងសូមជម្រាបសួរជម្រាបសួរបងចា៎កញ្ញាគឺជាប្រធានក្រុមអ្នកវិភាគវ័យក្មេងចា៎ហើយនឹងវាគ្មិនទី2របស់យើងគឺលោកប៊ុតណុយចាសូមជម្រាបសួរចាលោកគឺជានិស្សិតនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញចាហើយយើងក៏មានវាគ្មិនម្នាក់ទៀតដែរគឺលោកបណ្ឌិតប៉ាចន្ទរឿនដែលជាអ្នកស្រាវជ្រាវផ្នែកការអភិវឌ្ឍសង្គមនិងប្រធានមជ្ឈមណ្ឌលទស្សនវិជ្ជាអនុវត្តនិងសិលធម៌កម្ពុជាប៉ុន្តែក៏សូមអធិស្ឋានដល់ប្រិមិត្តផងដែរដោយសារតែវាគ្មិនរបស់យើងកំពុងតែធ្វើដំណើរតាមផ្លូវចាចាសម្រាប់អស់លោកលោកស្រីដែលចង់បញ្ចេញមតិយោបល់ឬក៏មានសំណួរចង់សួរទៅកាន់វាគ្មិនរបស់យើងលោកអ្នកអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ010 276និង296ឬក៏អាចធ្វើការបញ្ចេញមតិយោបល់ទៅតាម Facebook Page របស់អង្គការ WDP គឺ www.facebook.com/wdpcambodiapage ចា៎ហើយសូមបញ្ជាក់ផងដែររាល់ការបញ្ចេញមតិយោបល់របស់អស់លោកអ្នកសូមប្រកបទៅដោយក្រមសីលធម៌មិនប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់អ្នកដទៃជាពិសេសគឺមិនប៉ះពាល់ដល់អង្គព្រះមហាក្សត្រចា៎អញ្ចឹងដូចពាក្យថាការគិតពិចារណាស៊ីជម្រៅគឺយើងប្រែមកពីពាក្យភាសាអង់គ្លេស critical thinking skill ចាសម្រាប់ WDP យើងបានប្រើប្រាស់ពាក្យការគិតពិចារណាស៊ីជម្រៅនេះរយៈពេល28ឆ្នាំហើយប៉ុន្តែក៏មានអ្នកមួយចំនួនក៏គាត់បានបកប្រែផ្សេងផ្សេងគ្នាដូចជាការគិតត្រេះរិះការគិតឲ្យគ្រប់ជ្រុងជ្រោយឬក៏ការត្រេះរិះពិចារណាជាដើមចាហើយទោះបីជាយ៉ាងណាក្តីយើងមើលទៅហាក់បីដូចជាមានការបកប្រែផ្សេងផ្សេងគ្នាប៉ុន្តែអត្តន័យគឺដូចគ្នាទេនិយាយជារួមចាហើយមុនចូលដល់ប្រធានបទពិភាក្សានេះខ្ញុំចង់សួរទៅដល់កញ្ញាលីសីស្រស់បន្តិចចាដោយសារតែកញ្ញាគឺជាអ្នកវិភាគវ័យក្មេងហើយជាអ្នកដែលប្រើគេហៅថាការគិតពិចារណាស៊ីជម្រៅណានៅក្នុងការដែលវិភាគទៅលើព្រឹត្តិការណ៍សង្គមហើយដូចជាថ្មីថ្មីនេះគឺយើងមានព្រឹត្តិការណ៍មួយដែលគេហៅថារំក៏ក្រៅប្រទេសកម្ពុជាមែនតើរហូតដល់អន្តរជាតិទៀតគឺថា2ថ្ងៃនេះមិនសូវមិញដល់រហូតមកដល់ថ្ងៃនេះគឺឃើញថាមានការកាត់ជំរំជំរះក្តីទៅលើករណីលោកទឹមសុខាចាជាអតីតប្រធានគណៈបក្សសង្គ្រោះជាតិអញ្ចឹងឥឡូវយើងសាកមកធ្វើការប្រើការគិតពិចារណាស៊ីជម្រៅរបស់យើងលើរឿងនេះបន្តិចអញ្ចឹងចង់ឲ្យកញ្ញាស្រីស្រស់ជួយវិភាគឬក៏យល់យ៉ាងដូចម្ដេចចំពោះករណីនេះចា
តំពិតនៅក្នុងអានេះខ្ញុំវាហាក់ដូចជារឿងឆ្ងាយថាយើងជជែកអំពីការគិតបែបពិចារណាខ្ញុំមុននឹងខ្ញុំទៅជជែកអំពីបញ្ហាលោកកឹមសុខាខ្ញុំចង់បញ្ជាក់កន្លែងនេះបន្តិចថាដូចបងបានបញ្ជាក់ហើយថាការបកប្រែជាភាសាខ្មែរមានបែបស៊ីជម្រៅផងបែបពិចារណាផងបែបអីផងប៉ុន្តែចំពោះខ្ញុំទទួលយកពាក្យថាការគិតបែបពិចារណាច្រើនជាងការគិតបែបស៊ីជម្រៅពីព្រោះការគិតបែបស៊ីជម្រៅវាគ្រាន់តែជាផ្នែកមួយនៃការគិតបែបពិចារណានេះមានន័យថាការគិតហ្នឹងគឺមានទាំងការស៊ីជម្រៅហើយវាមានលក្ខណៈផ្សេងផ្សេងទៀតដែលមិនវាគេហៅថាលើសពី deep thinking ទៅវាលើសពីអាហ្នឹងអញ្ចឹងនៅក្នុងចំណុចនេះគឺខ្ញុំយកពាក្យជាភាសាខ្មែរគឺការគិតបែបត្រិះរិះពិចារណាតើតោងមួយករណីលោកកឹមសុខាវាពាក់ព័ន្ធជាមួយទៅនឹងបើសិនតែយើងឧទាហរណ៍ថាយើងឃើញអំពីនិន្នាការសាធារណជនមួយចំនួនជាពិសេសខាងសង្គមស៊ីវិលខាងអីហ្នឹងគាត់ហាក់ដូចជាមើលឃើញការកាត់ក្តីឬក៏រឿងក្តីក្តាំងហ្នឹងគឺពាក់ព័ន្ធជាមួយនឹងនយោបាយច្រើនជាជាងរឿងផ្លូវច្បាប់អញ្ចឹងអាការមើលឃើញហ្នឹងគឺវាពាក់ព័ន្ធជាមួយទៅនឹងការវិភាគថាតើជ្រុងជ្រោយក៏ដូចជាផោះតាងដាក់បន្ទុករបស់តឡាការពាក់ព័ន្ធនឹងវីដេអូឃ្លីបរបស់លោកកឹមសុខាព្រោះកន្លងមកខ្ញុំមិនទាន់បានដឹងអំពីគេហៅថាតម្រុយអីផ្សេងទៀតក្រៅពីវីដេអូឃ្លីបរបស់លោកកឹមសុខាទេប៉ុន្តែបើផ្អែកទៅលើវីដេអូឃ្លីបនេះខ្ញុំបានមើលចប់រួចហើយអាពេញហ្នឹងខ្ញុំបានមើលហើយខ្ញុំបានមើលអាកាត់អញ្ចឹងវាមានលក្ខណៈខុសគ្នាបើសិនជាយើងប្រើការវិភាគថាធម្មតាគេហៅថាអត្តបទពេញហើយនឹងអត្តបទដែលត្រូវបានកាត់ខ្លះវាអាចមានអត្តន័យខុសគ្នានៅពេលដែលយើងស្ដាប់អញ្ចឹងហើយបានបើសិនជាយើងជាអ្នកគិតបែបស៊ីជម្រៅណាយើងអត់អាចយកអាវីដេអូ2 3នាទីហ្នឹងយកមកធ្វើជាមូលដ្ឋានគឺក្នុងការចាត់ប្រកាសអ្នកណាម្នាក់បានទេអ្វីដែលយើងទៅមើលទៀតគឺយើងទៅមើលថាតើវីដេអូដែលពេញនោះគេនិយាយអំពីអ្វីតាំងពីដើមរហូតដល់ចប់ដើម្បីអីដើម្បីទទួលបាននៅព័ត៌មានគ្រប់ជ្រុងជ្រោយពាក្យពេចន៍ថាតើការប្រើប្រាស់ពាក្យពេចន៍បែបនេះគាត់ចង់មានន័យថាម៉េចអាសម្ដីដែលគាត់និយាយមុនហើយជួយបើយើងកាត់យកជាកង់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 ហើយយកមកដាក់គ្នាអញ្ចឹងវាបាត់បង់អត្តន័យហើយអាហ្នឹងគឺមិនមែនគេហៅថាជារបៀបគិតឬក៏បែបពិចារណាឯតាមពិតតឡាការគេមានជំនាញជាងនឹងជាពិសេសគឺចៅក្រមសុខកិច្ចហ្នឹងគឺគេមានកម្រិតមួយថាតើតាមពិតចំណុចហ្នឹងគឺតាំងពីនៅក្នុងករណីឬក៏នៅក្នុងរយៈពេលដែលគេហៅថាមិនគួរថាមកពិចារណាទៅដល់អារយៈពេលសំណើកាយវាគួរតែនៅក្នុងរយៈពេលចោតប្រកាន់នៅពេលដែលចោតប្រកាន់ត្រូវយកវីដេអូនឹងមកមើលច្រើនដងអាវីដេអូ full វីដេអូហ្នឹងដើម្បីថាតើមូលដ្ឋានគឺប៉ុណ្ណឹងយើងទៅឈានដល់ការចោតប្រកាន់ដែរអត់អានឹងគឺជាចំណុចសំខាន់អញ្ចឹងបើសិនជានៅក្នុងករណីប្រទេសគេដែលមានតឡាការគេហៅ independent ណាមានឯករាជ្យអញ្ចឹងខ្ញុំគិតថាដោយសារតែខ្ញុំធ្លាប់រៀនច្បាប់ផងមូលដ្ឋានគ្រឹះប៉ុណ្ណឹងគឺអត់ទាន់គ្រប់គ្រាន់ទេប៉ុន្តែខ្ញុំទទួលស្គាល់ថាខ្ញុំក៏មិនទាន់ដឹងមានឯកសារអីផ្សេងទៀតដែរដែលជាភស្តុតាងដាក់បន្ទុកលោកកឹមសុខាប៉ុន្តែក៏ឡងមកតឡាការបានលើកតែវីដេអូឃ្លីបមួយហ្នឹងទេគឺជាភស្តុតាងដាក់បន្ទុកឈានទៅដល់ការចោទប្រកាន់ហើយបើកសវនកម្មថ្ងៃនេះចាចាអរគុណច្រើនចាសម្រាប់ចំណាប់អារម្មណ៍ខ្លីៗមុននឹងយើងចូលដល់ប្រធានបទអញ្ចឹងសូមដល់ជាចំណាប់អារម្មណ៍ទៅលើប្រធានបទតែម្ដងដល់លោកបុតនុយចាន ុយតើមានអារម្មណ៍បែបណាឬក៏ចាប់អារម្មណ៍យ៉ាងដូចនេះចំពោះប្រធានបទយើងចាសម្រាប់ខ្ញុំប្រធានបទនេះគឺល្អព្រោះដោយសារថាមនុស្សយើងម្នាក់ៗមិនមែនគ្រប់គ្នាសុទ្ធតែ
កើតមកគឺមានការគិតស៊ីជម្រៅទាំងអស់គ្នាអញ្ចឹងវាត្រូវការផ្ដើមចេញពីការរៀនសូត្រពីការចែកម្លែកពីការស្វែងរកព័ត៌មានបានន័យថាចែកម្លែកបន្ទាប់ពីយើងស្វែងរកគាត់ថាចែកម្លែកគឺគេជាចែកម្លែកដោយគេហៅថាប្រកបបជាព័ត៌មានដែលច្បាស់លាស់ដូចបងស្រីគាត់បាននិយាយអញ្ចឹងត្រឹមតាវីដេអូពី3នាទីយើងក៏អាចយកមកវិនិច្ឆ័យបាននេះអញ្ចឹងវាទាមទារឲ្យយើងស្វែងរកពីហេតុផលពីឫសគល់តាំងពីដើមពីដើមមកថាតើអបបហេតុនឹងវាកាត់ឡើងមកពីអីតើវាកាត់ឡើងនឹងវាប៉ះពាល់អីខ្លះហើយវាជាប់ពន់ជាមួយភាគីណាខ្លះអញ្ចឹងយើងត្រូវតែស្វែងរកព័ត៌មានឲ្យគ្រប់បានទាំងអស់ទើបយើងអាចថ្លឹងថ្លែងសន្និដ្ឋានថាបញ្ហានឹងវាមកពីអីឲ្យពិតប្រាកដបាទចាអរគុណច្រើនចាអញ្ចឹងសម្រាប់កញ្ញាលីសៃស្រស់វិញតើកញ្ញាដូចមិញហ្នឹងដូចកញ្ញាប្រាប់ថាខ្ញុំចាប់បានពាក្យកលឹះមួយថាពាក្យតាក់ទងមួយការកាត់ជប់គ្រប់ជ្រុងជ្រោយហើយក៏ដូចវាក្មិនយុវជនយើងលើកឡើងដែរចុះសម្រាប់កញ្ញាកញ្ញាគិតថាតើអ្វីជានិយមន័យឲ្យពិតប្រាកដនៃពាក្យថាការគិតបែបពិចារណាណាចាតែពិតគេឲ្យនិយមន័យច្រើនណាស់តែពាក្យច្រើននិយមន័យនៃការគិតគេហៅ critical thinking ហ្នឹងគឺគេឲ្យនិយមន័យជាភាសាអង់គ្លេសហើយយើងមកបកប្រែជាភាសាខ្មែរប៉ុន្តែខ្ញុំវិញដោយសារតែខ្ញុំបានប្រើប្រាស់ទៅលើទម្រង់ការគិតច្រើនហើយនឹងខ្ញុំជាគ្រូបរិញ្ញាបត្រតងនឹង critical thinking ដែរខ្ញុំមានចំណេះដឹងខ្លះតកតងនឹងការគិតបែបព្រះរិះពិចារណានេះជានិយមន័យតាមពិតការគិតបែបព្រះរិះពិចារណាហ្នឹងគឺចង់សំដៅទៅលើទម្រង់ឬក៏រចនាសម្ព័ន្ធរបៀបគិតរបស់មនុស្សមានន័យថាតើយើងគិតរបៀបម៉េចតកតងជាមួយនឹង argument ដែលយើងហៅថាការទាញហេតុផលថាមុននឹងយើងនិយាយបែបនេះតើយើងមានស្អីខ្លះមកអំណះអំណាងអាហ្នឹងណាហើយបើសិនណានៅក្នុងមេរៀនគឺគេសិក្សាច្រើនណាគេសិក្សាអំពីគេហៅ standard តើអ្នក critical thinker គេហៅ critical thinker ហ្នឹងមាន characteristic អីខ្លះហើយតើអ្នក critical thinker ហ្នឹងគេហៅអ្នកដែលមានការគិតត្រិះរិះពិចារណាហ្នឹងត្រូវអនុវត្តចំណុចអីខ្លះឧទាហរណ៍ថា completeness ខ្ញុំនិយាយរឿងករណីលោកកឹមសុខាគឺវាពពាក់ព័ន្ធមក completeness មានន័យថាมันទាន់បានព័ត៌មានគ្រប់ជ្រុងជ្រោយផងហើយយើងឈានទៅដល់ការចាត់ប្រកាន់បើនិយាយរឿង completeness មានន័យថាពេលយើងធ្វើស្អីមួយយើងត្រូវគ្រប់គ្រងទៅលើចំណែកនៃផ្នែកហេតុរឿងហេតុនោះទាំងអស់ឲ្យបានគ្រប់ទាំងអស់បើយើងអាចទៅធ្វើការសន្និដ្ឋានអីមួយអាហ្នឹងតកតងនឹង completeness ហើយយើងបានសិក្សាអំពីគេហៅថាតើឧបសគ្គអីខ្លះដែលធ្វើឲ្យយើងមិនអាចមានការគិតបែបស៊ីជម្រៅបានយើងមានសិក្សាហ្នឹងផងដែរហើយអ្វីដែលសំខាន់លើសពីហ្នឹងទៀតគឺយើងសិក្សាអំពីប្រភេទនៃ argument ដែលយើងហៅថាការទាញហេតុផលតើລະបៀបនៃការទាញហេតុផលមានប្រមាណប្រភេទហើយລະបៀបណាមួយណាដែលវាຕົកចិត្តជាងមួយណាមិនសូវຕົកចិត្តជាងអញ្ចឹងភាគច្រើនទម្រង់នៃការសិក្សាតាត្រិះរិះបែបពិចារណាហ្នឹងគឺផ្ដោតទៅលើការគិតច្រើនហើយដឹងអំពីរបៀបនៅក្នុងការទាញហេតុផលអាហ្នឹងគឺចំណុចសំខាន់ហើយខ្ញុំបញ្ជាក់ដែរថាមិនមែនមានន័យថាអ្នកដែលគាត់រៀន critical thinking ហើយគាត់ខ្លាចជា critical thinker ទេមិនមែនអញ្ចឹងទេ critical thinking វាទាមទារឲ្យយើងគិតរាល់ថ្ងៃយើងទៅរៀន critical thinking ហ្នឹងគ្រាន់តែឲ្យយើងដឹងអំពី structure នៃ thinking ឯងមានន័យថា thinking structure រចនាសម្ព័ន្ធឬក៏របៀបគិតរបស់មនុស្សហើយនៅក្នុងនឹងដែរយើងត្រូវព្យាយាមគេហៅថាវឹកហាត់ការគិតខ្លួនឯងឧទាហរណ៍រឿងមួយយើងព្យាយាមមកវិភាគមកអីយូរយូរទៅអាការគិតបែបពិចារណាឬក៏អីហ្នឹងវានឹងមានខ្លួនឯងវាមិនអាចទៅរៀនមួយខែពីរខែហើយមកវិញចេះគិតបែបពិចារណាអត់អញ្ចឹងឯងចាអញ្ចឹងសរុបជារួមមកការគិតពិចារណាស៊ីម្រៅឬក៏ការគិតបែបត្រិះរិះពិចារណានេះសំដៅទៅលើរចនាសម្ព័ន្ធនៃគំនិតក្នុងការទាញរកហេតុផលទៅវិញណាអាចមានន័យអញ្ចឹងប៉ុន្តែវាអាចលើសពីហ្នឹងបានយើងអញ្ចឹងមុនហ្នឹងកញ្ញាបាននិយាយអំពីថាបុគ្គលម្នាក់ដែលមានការគិតបែបស៊ីជ្រៅ
ូវឬបែបត្រិះរិះពិចារណាហ្នឹងគឺមានលក្ខណៈសម្បត្តិមួយចំនួនលក្ខណៈវិនិច្ឆ័យមួយចំនួនអញ្ចឹងអាចជួយរៀបរាប់តិចបានអត់ថាមានលក្ខណៈវិនិច្ឆ័យមិនដូចយើងអាចសង្កល់បានថាមនុស្សហ្នឹងនៅក្នុងហ្នឹងគេមានចំណុចច្រើនណាស់ថា1 2 3ប៉ុន្តែខ្ញុំនិយាយរួមតែ2ឯងចាទី1គឺគុណភាពនៃការគិតគុណភាពនៃការគិតហ្នឹងដូចខ្ញុំលើកឡើងតែតុងវាមានស្តង់ដាវាថាតើនៅក្នុងហ្នឹងអ្នកដែលគាត់គិតបែបពិចារណាហ្នឹងគាត់ត្រូវអនុវត្តអីខ្លះនៅក្នុងហ្នឹងគេមាន8ចំណុចធានតែខ្ញុំគាត់រៀបរាប់ទូទៅតែតុងនឹង complete ណាស់ឧទាហរណ៍ថាចំពោះអ្នកដែលការមានការគិតបែបពិចារណាមុនធ្វើអីគេប្រមូលព័ត៌មានឲ្យគ្រប់ជ្រុងជ្រោយសិនបានគេហ៊ានធ្វើការសន្និដ្ឋានទី2តកតងជាមួយនឹងភាពច្បាស់លាស់គេហៅ clarity តាំងពាក្យពេចឧទាហរណ៍ពាក្យសម្ដីលោកកឹមសុខានិយាយតកតងអាមេរិកហ្នឹងគាត់និយាយនៅក្នុងទម្រង់អីគេតើពាក្យពេចអត្តន័យហ្នឹងវាមានន័យថាម៉េចតើវាមានន័យថាផ្ដួលរំលំរដ្ឋាភិបាលឬក៏ជាទម្រង់នៃការអប់រំពាក់ព័ន្ធនឹងប្រជាធិបតេយ្យយើងត្រូវយល់អំពីអត្តន័យហ្នឹងហើយសុំឲ្យម្ចាស់ខ្លួនបកស្រាយថាពាក្យហ្នឹងមានន័យថាម៉េចអាហ្នឹងគេហៅ clarity ចំណុចទី3គឺ precision ហ្នឹងគឺគុណភាពទៅលើការអាហ្នឹងវារៀងកម្រិតខ្ពស់មានន័យថាយើងមានគុណភាពនៃការគិតហ្នឹងវាគេហៅថា inclusive investigation មានន័យថាវាមិនពាក់ព័ន្ធនឹង complete ណាស់ទេប៉ុន្តែវាពាក់ព័ន្ធនឹងគុណភាពនៃការគិតហ្នឹងវាជ្រៅប៉ុណ្ណាកញ្ញាជួយបកប្រែ complete ណាស់ហ្នឹងបកជាអ្វីឲ្យត្រូវដើម្បីឲ្យទស្សនិកជនប្រិមិត្តយើងស្ដាប់ complete ណាស់ហ្នឹងដូចយើងគ្រប់ជ្រុងជ្រោយយើងជាភាសាខ្មែរមានថាយើងគ្រប់ជ្រុងជ្រោយណាគ្រប់ជ្រុងជ្រោយហ្នឹងគឺឧទាហរណ៍ថាម្រាមដៃ5យើងត្រូវឲ្យមាន5អត់មានបាត់1អាហ្នឹងគ្រប់ជ្រុងជ្រោយព្រោះនៅក្នុងហ្នឹងអាពាក្យ precision ហើយនឹង complete ណាស់វាអាចច្រឡំគ្នាប៉ុន្តែពាក្យ precision ហ្នឹងខ្ញុំសុំទោសខ្ញុំមិនខ្ញុំពិបាកបកប៉ុន្តែវាអាចមានន័យតាក់ទងជាមួយនឹងគុណភាពនៃការគិតបែបគុណភាពខ្លាំងមែនតើបើតាក់ទងឧទាហរណ៍ថាគេរកឃើញរឿង black hole ឬអីហ្នឹងគឺសិតតែពាក់ព័ន្ធជាមួយនឹងអាចំណុចហ្នឹងគឺមានសមត្ថភាពនៃការគិតខ្ពស់ណាហើយទី3មាន accuracy មានគេហៅថាភាព accuracy ចាស់ដូច accuracy នេះគឺជាស្តៀងមួយភាពច្បាស់លាស់ដែរណាហ្នឹងហើយប៉ុន្តែជាភាសាអង់គ្លេសយើងមានន័យខុសគ្នាគាត់ថាភាសាខ្មែរយើងពិបាករកអាចអាចសម្ដែងជាអត្តន័យ accuracy ហ្នឹងមានន័យវាជាក់លាក់បើថាលេខមួយឲ្យមានការជាក់លាក់នៅទិន្នន័យឬអីចឹងណាហើយ consistency មានន័យឲ្យវាសង់តង់គ្នាឲ្យវាស៊ីគ្នាអីជាដើមចឹងទៅឧទាហរណ៍ការលើកហេតុផលរបស់យើងហ្នឹងតើយើងនិយាយគេកំពុងនិយាយអញ្ចឹងយើងលើកអញ្ចោះអញ្ចឹងបើសិនតែបែបហ្នឹងគឺមិនមែនជា critical thinker ទេដោយសារតែយើងនិយាយអត់មាន pattern ហើយអត់ consistent គ្នាហើយចំណុចសំខាន់មួយនៅក្នុង8ចំណុចហ្នឹងគឺតកតងនឹង fairness គេហៅថាsmile គ្នាហ្នឹងហើយភាពស្មើគ្នាមានថាភាពស្មើគ្នាហ្នឹងមានថាយើងគិតអត់មានលំអៀងទេឧទាហរណ៍ថាករណីលោកកឹមសុខាចឹងចោះគណៈតឡាការកាត់ក្តីគឺនៅក្នុងនាមគាត់ជាជនជាប់ចោតមិនមែនក្នុងនាមគាត់ជាអ្នកមេបពប្រឆាំងឬក៏អ្នកប្រឆាំងរដ្ឋាភិបាលទេនៅក្នុងកន្លែងហ្នឹងគឺ fairness មានន័យថានៅក្នុងការគិតអីក៏ដោយយើងកុំផ្ដោតជាមួយនឹងអ្វីនៅពីក្រោយបុគ្គលហ្នឹងយើងត្រូវគិតថាឧទាហរណ៍បើចោតប្រកាន់ធ្វើ A ខុសធ្វើអ្នកឧទាហរណ៍ធ្វើ A ខុសធ្វើសកម្មភាព A ខុសអញ្ចឹង B ធ្វើក៏ខុស C ធ្វើក៏ខុសដែរអញ្ចឹងមានន័យថាយើងគិតឲ្យវា fair យើងកុំមានទំនោរទៅក្រុមណាមួយហើយស្អប់ក្រុមណាមួយអីអញ្ចឹងអាហ្នឹងមិនមែនជាទម្រង់នៃ critical thinker ចាចាចាក៏អរគុណច្រើនអញ្ចឹងដូចជាមានច្រើនដែរដែលកញ្ញាបានរៀបរាប់ពីលក្ខណៈវិនិច្ឆ័យមានដូចជាគុណភាពនៃការគិតគឺភាពច្បាស់លាស់នៃពាក្យពេចន៍តកតងមួយ accuracy ដែលកញ្ញាលើកឡើងថាតកតងជាមួយនឹងភាពជាក់លាក់ទៅលើទិន្នន័យជាដើមចាដូចជាចុងក្រោយលើកអំពីពាក្យថាភាពស្មើគ្នាក្នុងការគិតអត់លំអៀងចាអញ្ចឹងអាចសុំជូនទៅដល់លោកបុតណុយចា
តើនុយមានអីចង់បន្ថែមតកតងពីលើវាគ្មិនខាងដើមរបស់យើងអឺសម្រាប់ខ្ញុំបើអត្តន័យនៃការគិតពិចារណាដែលស៊ីជំនឿគឺវាមានច្រើនដូចបងគាត់បាននិយាយចឹងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំលើកយកអ្វីដែលខ្លីតែពីរទេអឺដើម្បីគិតស៊ីជំនឿនេះគឺមានន័យថាយើងមានគេហៅថាហេតុផលច្បាស់លាស់ជាមួយនឹងផលតាំងពីព្រោះធម្មតាដើម្បីឲ្យការគិតរបស់យើងវាស៊ីជំនឿល្អតើយើងមានហេតុផលពេលដែលយើងនិយាយក៏ដូចជាចែកលេខព័ត៌មានគឺគេងាយនឹងស្ដាប់យើងហើយផុសតាំងទន្ទឹមនឹងគឺយើងត្រូវមានផុសតាំងច្បាស់លាស់ហើយជាបទពិសោធន៍គឺខ្ញុំធ្លាប់ចោះទៅខេត្តកំពង់ស្ពឺម្ដងតាក់ទងជាមួយនឹងបញ្ហាដីធ្លីខាងនោះក៏ខ្ញុំបានចោះទៅជាមួយនឹង VDP ផ្ទាល់ដែរកាលនោះគឺយើងទៅសិក្សាអំពីបញ្ហានឹងប៉ុន្តែមិនថាគ្រាន់ថាយើងឃើញព័ត៌មានទៅតាម Facebook Social Media ផ្សេងផ្សេងហើយយើងវានិច្ឆ័យថាអូបញ្ហាមកពីអ្នកនេះអ្នកនេះយើងអត់ទាន់ជឿទេប៉ុន្តែយើងចងក្រងទុកព័ត៌មាននឹងសិនបន្ទាប់មកយើងចាប់ផ្ដើមរៀបគម្រោងក៏ដូចជាធ្វើសកម្មភាពទៅស្វែងរកអាព័ត៌មាននឹងឲ្យបានច្បាស់លាស់ថាតើបបហេតុនៅក្នុងដំណោះនឹងកាត់ឡើងរវាងអ្នកណាជាមួយអ្នកណាក្រុមហ៊ុនជាមួយប្រជាពលរដ្ឋបើសិនជាមានបញ្ហានឹងតើអ្នកណានៅពីក្រោយ headphone អំពីហេតុនឹងខ្លះតើវាប៉ះពាល់ទៅដល់អីខ្លះអញ្ចឹងនៅពេលដែលខ្ញុំចោះទៅគឺខ្ញុំសិក្សាបានច្រើនតាក់ទងជាមួយនឹងព័ត៌មានយើងមិនអាចសន្និដ្ឋានថាវាពិត 100% ទេប៉ុន្តែវាអាចថាបាន 70% អីដែរពីព្រោះយើងមិនមែនប្រមូលតាមកន្លែងទេយើងមានពីប្រជាពលរដ្ឋមានពីប្រសងយើងមានពីមន្ត្រីដែលគាត់ពាក់ព័ន្ធនៅទីនោះគឺយើងសិក្សាបានច្រើនពីដើមហេតុហើយយើងយកបញ្ហាដែលយើងសិក្សាបានមកឆ្លងបញ្ចាំងនៅក្នុងសង្គមបច្ចុប្បន្នក៏ដូចជានៅក្នុងអតីតកាលបានដូចគ្នាថាតើអាបញ្ហានឹងបើយើងបើសិនជាយើងឆ្លោះមកបច្ចុប្បន្នថាតើវាមកពីមូលហេតុអីអាចមកពីការគ្រប់គ្រងរបស់សង្គមយើងដែរអត់វាមកពីគេហៅថាច្បាប់នៅស្រុកយើងដែរអត់បានចេះឲ្យមានការអំពើនឹងកើតឡើងអញ្ចឹងបើសិនបើយើងចោះឆ្លោះនៅបច្ចុប្បន្នដល់ឃើញយើងអាចត្រឡប់ទៅអតីតកាលវាអាចមានហេតុផលពីក្រោយផ្សេងទៀតដែលគេមិនបានបង្ហាញឲ្យឃើញតើតើជាមួយនឹងបញ្ហានឹងដូចគ្នាចាអញ្ចឹងអរគុណច្រើនសម្រាប់ពីថាការគិតការត្រិះរិះពិចារណាអញ្ចឹងតកតងជាមួយនឹងផ្ោះតាមច្បាស់លាស់ចាហើយមានហេតុផលជាពិសេសហ្នឹងគឺព័ត៌មានមួយជ្រុងគឺมันអាចឆ្លោះបញ្ចាំងអំពីទស្សនវិជ្ជានៃបញ្ហាហ្នឹងបានទេគឺយើងត្រូវការប្រមូលឲ្យគ្រប់ជ្រុងជ្រោយចាអញ្ចឹងឥឡូវដោយសារតែវាគ្មិនរបស់យើងឬលោកបណ្ឌិតប៉ាចន្ទរឿងគាត់បានអញ្ជើញមកដល់ហើយក៏អញ្ចឹងសូមជម្រាបសួរចាសូមជម្រាបសួរចាហើយសូមអភ័យទោសចំពោះការយឺតយ៉ាវបាទចាអញ្ចឹងប្រហែលជាជួនសំណួរបន្ទាប់ទៅដល់លោកបណ្ឌិតតែម្ដងចាអញ្ចឹងដូចមិញខ្ញុំវាគ្មិនខាងដើមបានបកស្រាយពីអត្តន័យក៏ដូចជាលក្ខណៈវិនិច្ឆ័យមួយចំនួនតកតងមួយការត្រិះរិះពិចារណាចាអញ្ចឹងសូមលោកបណ្ឌិតជួយបង្ហាញបន្តិចថាតើត្រិះរិះពិចារណានឹងមានសារៈសំខាន់យ៉ាងដូចម្ដេចខ្លះក្នុងសង្គមខ្មែរយើងហើយក៏ដូចចំពោះយុវជនផងដែរបាទអរគុណបាទដូចវាគ្មិនទាំងពីរដូចបានបកស្រាយអស់ហើយណាខ្ញុំតាមពេលខ្ញុំជាប់ឡានខ្ញុំមកពីក្រសួងមកផ្ទៃម្ដងនេះមកមកកន្លះអូគួរឲ្យជឿចាហើយបើកឡានបណ្ដាខ្ញុំស្ដាប់វាគ្មិនយើងបណ្ដាឃើញថានិយាយបកស្រាយបានល្អខ្ញុំគិតតែចង់ប្រហួរទៅផ្ទះហើយមែនបាទអាចជាការពិតគឺនៅក្នុងសង្គមសម័យទំនើបនេះតាមការស្រាវជ្រាវរបស់ស្ថាប័នមួយគេហៅថា World Economic Forum មេតាវេទិកាអំពីវេទិកាសេដ្ឋកិច្ចពិភពលោកcritical thinking skill ឬក៏យើងហៅថាការគិតត្រិះពិចារណានឹងគឺជាជំនាញដ៏សំខាន់មួយក្នុងចំណោមជំនាញសំខាន់សំខាន់ដែលទៀតសម្រាប់ពិភពលោកនៅក្នុងសតវត្សទី21នេះបាទហើយរឹតតែសំខាន់នឹងគឺសម្រាប់ប្រទេសកម្ពុជាយើងដែលជាប្រទេសកំពុងអភិវឌ្ឍបាទដែលត្រូវការឲ្យប្រជាជនយើងមានការគិតត្រិះពិចារណានឹងឲ្យបានប្រសើរទើបអាច
យើងធ្វើកិច្ចការងារទៅមានប្រសិទ្ធភាពនិងមានប្រសិទ្ធផលចា៎ខ្ញុំក៏ចង់បញ្ជាក់ពីនិយមន័យបន្តិចបន្ថែមពីលើបងអូនស្រីសារនិងបងអូនប្រុសបានលើកឡើងនិយាយភាសាសាមញ្ញគឺការគិតត្រិះពិចារណានឹងគឺជាការគិតអំពីការគិតដើម្បីវាតម្លៃនិងត្រួតពិនិត្យការគិតរបស់ខ្លួនមុនពេលយើងវានិច្ឆ័យថាត្រូវធ្វើអីឬក៏ជឿអ្វីមួយបាទបើសិនជាយើងអត់បានគិតខ្មែរយើងថាម៉េចបានគិតឲ្យបានច្រើនដងមុនសម្រាប់ចិត្តណាចា៎ហើយជីវិតរបស់យើងគឺអាស្រ័យទៅលើគុណភាពនៃការគិតដូចបងប្អូនស្រីស្រស់បានលើកឡើងហើយកាលណាយើងគិតខុសយើងសម្រាប់ចិត្តខុសហើយកាលណាយើងសម្រាប់ចិត្តខុសបិទកិច្ចការងារតូចវាមិនសូវអីបើសិនជាកិច្ចការងារធំដុំយើងអាចប្រឈមមុខនឹងបញ្ហាកាន់តែកាន់តែធ្ងន់ធ្ងរបាទឬក៏និយាយម្យ៉ាងទៀតថាការគិតត្រិះពិចារណានឹងគឺជារបៀបគិតឬក៏ការគឺជាជំនាញមួយគឺជំនាញមួយនៅក្នុងជំនាញទន់ហើយវាជាស្នូលសំខាន់នៃទស្សនវិជ្ជាដែលមនុស្សម្នាក់យើងត្រូវមានយើងអាចនិយាយថាគឺជារបៀបគិតមួយដែលដាស់តឿនខ្លួនឯងថាកុំឲ្យតន់ជឿមិនថាមិនជឿទេប៉ុន្តែកុំឲ្យតន់ជឿនៅអ្វីដែលយើងបានឮបានឃើញដែលយើងមានអារម្មណ៍ណាទាំងអ្វីដែលប៉ះពាល់សរីរាង្គត្រីរបស់យើងទាំង5ចាអញ្ចឹងបាទយើងត្រូវប្រមូលព័ត៌មានឲ្យគ្រប់ជ្រុងជ្រោយហ្នឹងហើយដើម្បីមកវិភាគកុំឲ្យឆាប់ជឿអ្នកណាម្នាក់ចាបាទជាការពិតបាទចាអញ្ចឹងដូចដូចលោកបណ្ឌិតបានឲ្យយមន័យអញ្ចឹងចុះលោកបណ្ឌិតមើលឃើញថាតើការត្រិះរិះពិចារណាហ្នឹងមានសារៈសំខាន់យ៉ាងដូចម្ដេចដែរខ្ញុំតែងតែសង្កេតមើលការជ្រើសបុគ្គលិកនៅក្នុងសេចក្តីប្រកាសជ្រើសបុគ្គលិកគឺលក្ខខណ្ឌមួយដែលគេត្រូវការបុគ្គលិកគឺបុគ្គលិកដែលមានគេហៅថាមានការគិតពិចារណានឹងខ្ពស់ High Critical Thinking Skill ចា៎កន្លែងណាក៏គេត្រូវការឲ្យមនុស្សហ្នឹងមានជំនាញហ្នឹងដែរតែបើសិនជាយើងអត់បានគិតគឺយើងនឹងធ្វើកិច្ចការងារដោយងឹតងងុលទី2បើសិនជាយើងការជំនាញការគិតត្រិះពិចារណារបស់យើងខ្សោយតែខ្សោយអាហ្នឹងគឺការវិភាគរបស់យើងខ្សោយបាទតែការវិភាគរបស់យើងខ្សោយយើងជឿយើងសម្រេចចិត្តឆាប់ទី3កាលណាយើងមាន critical thinking skill នឹងខ្សោយអាការច្នៃប្រឌិតរបស់យើងហ្នឹងក៏ខ្សោយដែរចា៎បាទទាំងអង្គភាពស្ថាប័ននឹងគឺគេត្រូវការបុគ្គលិកដែលមានការវិភាគមានការច្នៃប្រឌិតទាំងខ្ញុំទាំងគេមិនចង់បានបុគ្គលិកមកក្រុមហើយចាំចុះអនឡាញធ្វើ1 2 3ណាឲ្យបុគ្គលិកនឹងមានការច្នៃប្រឌិតចេះប្រឌិតដើមខ្លួនឯងមានស្មារតីម្ចាស់ការហើយកាលណាយើងមានការគិតត្រិះពិចារណានឹងខ្ពស់បុគ្គលនឹងនិយាយភាសាសាមញ្ញថាគឺជាមនុស្សចាស់ទុំមិនមែនថាធ្វើអីកញ្ជ្រោលទៅតាមខ្យល់បក់ឬក៏យើងនិយាយភាសាសាមញ្ញតែมันធ្វើអីទៅតាមមានចរិតលក្ខណៈជាភ្លើងចម្បាំងចាអញ្ចឹងអរគុណច្រើនលោកបណ្ឌិតចាស់កញ្ញាលីស្រីស្រស់វិញកញ្ញាមើលឃើញថាបើសិនជាការត្រិះរិះពិចារណាហ្នឹងមានសារៈសំខាន់អីសម្រាប់សង្គមជាតិយើងនៅពេលបច្ចុប្បន្ននេះមើលនៅស្ថានភាពសង្គមខ្មែរយើងបច្ចុប្បន្នហ្នឹង
ខ្ញុំប៉ិនខ្ញុំយល់ស្របមួយបងប៉ាចិនរឿនដែលបងលើកថាការវិភាគការគិតបែបចារណាគឺជាការគិតទៅលើការគិតមានន័យថាយើងយករបស់គេមកអង្គុយគិតឬក៏យករបស់អាការគិតរបស់យើងពីមុនហ្នឹងយកមកអង្គុយគិតសាថ្មីចាអញ្ចឹងអាការគិតបែបនេះគឺសំខាន់បើសិនជានៅក្នុងស្ថាប័នឧទាហរណ៍ស្ថាប័នរដ្ឋាភិបាលព្រោះអាហ្នឹងវាពាក់ព័ន្ធនឹងការសម្រេចចិត្តកណានៅពេលដែលយើងជាបុគ្គលសាធារណៈជាអ្នកនយោបាយជាអីចឹងទៅយើងធ្វើការសម្រេចចិត្តទៅលើគោលនយោបាយហើយបើសិនជានៅក្នុងការសម្រេចចិត្តនោះដូចខ្ញុំលើកប្រមាណចំណុចតាក់ទងជាមួយនឹង completeness អីហ្នឹងមានន័យថាការធ្វើគោលនយោបាយអត់បានសិក្សាស្រាវជ្រាវឲ្យច្បាស់ថាតើប្រទេសយើងសពថ្ងៃហ្នឹងអាបញ្ហាហ្នឹងគឺជាបញ្ហាចម្បងដែរអត់ឧទាហរណ៍ថាគាត់ធ្វើគោលនយោបាយតាមអារម្មណ៍ខ្ញុំចង់ធ្វើនេះខ្ញុំចង់ធ្វើនោះអត់មានការសិក្សាស្បែកជើងច្បាស់លាស់អញ្ចឹងអាហ្នឹងគាត់มันស្ថិតនៅក្នុងទម្រង់ការគិតបែបស៊ីជម្រៅអញ្ចឹងនៅក្នុងហ្នឹងនៅពេលដែលស្ថាប័នរដ្ឋឬក៏បុគ្គលិករដ្ឋគាត់មានការគិតបែបស៊ីជម្រៅវាធ្វើឲ្យគុណភាពលើការសម្រេចចិត្តការសម្រេចចិត្តធម្មតាអីចឹងទៅឬក៏ការសម្រេចចិត្តតកតងនឹងគោលនយោបាយអីហ្នឹងវាធ្វើឲ្យកាន់តែមានប្រសិទ្ធភាពហើយកណាកាន់តែមានប្រសិទ្ធភាពវាអត់មានបញ្ហាទេព្រោះមុននឹងពេលដែលគេធ្វើគោលនយោបាយគេបានគិតហើយមានន័យថាការយល់អំពីសង្គមឧទាហរណ៍ថាមុននឹងធ្វើគោលនយោបាយគេធ្វើការសិក្សាស្រាវជ្រាវមើលថាតើបញ្ហាសង្គមយើងបច្ចុប្បន្នយើងប្រឈមនឹងស្អីគេបន្ទាប់មកគេធ្វើគោលនយោបាយដើម្បីឆ្លើយតបហើយនៅក្នុងប្រទេសមួយចំនួនដែលជាប្រទេសអភិវឌ្ឍគឺគេធ្វើអញ្ចឹងគេមិនផ្ដោតទៅលើអារម្មណ៍ថាខ្ញុំជាអ្នកមេដឹកនាំខ្ញុំចង់អភិវឌ្ឍអានេះខ្ញុំចង់អភិវឌ្ឍអានោះខ្ញុំចង់ធ្វើគោលនយោបាយអានេះអានោះតែអត់មានការសិក្សាស្រាវជ្រាវច្បាស់លាស់អាហ្នឹងហើយវាប៉ះពាល់ទៅដល់ការរស់នៅក៏ដូចជាប៉ះពាល់ទៅដល់ប្រជាពលរដ្ឋឬក៏វាធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការនៃការអភិវឌ្ឍរបស់ប្រទេសមួយហើយខ្ញុំចង់បន្ថែមបន្តិចថាការគិតបែបស៊ីជម្រៅបែបពិចារណានេះមិនមែនតែនៅក្នុងវិស័យហ្នឹងទេនៅក្នុងវិទ្យាសាស្ត្រនៅក្នុងវិស័យផ្សេងៗនៅក្នុងវិស័យទស្សនវិជ្ជាផលិតកម្ម science ឬក៏វិស័យច្បាប់អីហ្នឹងគឺសិតតែមានអាតម្រងការគិតបែបពិចារណាទាំងអស់គាត់ថាវាអាចនៅក្នុងតម្រងខុសរបៀបខុសៗគ្នាប៉ុន្តែវាអាចមានអត្ថន័យតែមួយតទៅជាមួយការគិតទៅលើការគិតចាអរគុណច្រើនចាអញ្ចឹងដូចវាខ្មិនបនបកស្រាយក្បោះក្បាយតែមិនថានៅក្នុងការដែលគិតបែបពិចារណានេះវាធ្វើឲ្យយើងមានគំនិតច្នៃប្រឌិតចាហើយក៏ដូចជាបើសម្រាប់ការដឹកនាំប្រទេសវារឹតតែសំខាន់ដែលធ្វើឲ្យគោលនយោបាយមានប្រសិទ្ធភាពអីជាដើមចាអញ្ចឹងកលេកមកខាងយុវជនយើងវិញសម្រាប់បងអូនមើលឃើញថានៅក្នុងតាមបទពិសោធន៍បងអូនផ្ទាល់ណាដែលបានចោះមែនទេដូចជាមានបានចោះភូមិចោះភូមិចាចោះភូមិស្រុកហើយក៏ដូចជានៅតាមសាលាអីជាដើមតើបងអូនសង្កេតមើលឃើញថាយុវជនរបស់យើងហ្នឹងមានការគិតបែបស៊ីជម្រៅឬក៏ត្រេះរិះពិចារណាហ្នឹងកម្រិតណាដែរសម្រាប់ខ្ញុំមិនអាចនិយាយថាវាកម្រិតប៉ុន្មានខ្លាំងតែខ្ញុំអាចនិយាយបានថាវានៅមានកម្រិតពីព្រោះថាតាមបទពិសោធន៍ជាក់ស្ដែងពីមុននឹងខ្ញុំឈានចូលនៅទីក្រុងភ្នំពេញគឺខ្ញុំឃើញថាការគិតរបស់ខ្ញុំគឺនៅរយៈគិតអីគឺដូចលោកមន្តិតបាននិយាយអញ្ចឹងគឺថាគ្រាន់តែឃើញភ្លាមគឺសន្តានចូលមកយើងអាចចេះស្វែងរកព័ត៌មានយើងអាចចេះគិតឲ្យបានល្អិតល្អន់មុននឹងយើងមិនថាយកការគិតទៅលើការគិតបន្ថែមឲ្យបានល្អិតល្អន់មុននឹងយើងចែកលែងអញ្ចឹងប៉ុន្តែនៅពេលដែលខ្ញុំបានមកទីនេះគឺខ្ញុំបានសិក្សាច្រើនហើយខ្ញុំធ្វើការវិភាគត្រឡប់ទៅវិញទៅលើការគិតរបស់ខ្ញុំពីមុនគឺឃើញថាវាមានខាសផ្លាស់ប្ដូរច្រើនហើយបើសិនជាធៀបទៅនឹងមិត្តភ័ក្ដិរបស់ខ្ញុំដែលគាត់រៀនជំនាញចំនួនខ្ញុំដូចគ្នាឬក៏មិត្តភ័ក្ដិជុំវិញខ្ញុំឃើញថាគឺគាត់នៅមានការគិតនៅតិចនៅឡើយពីព្រោះខ្ញុំធ្លាប់សាកសួរគាត់បាទជាសំណួរដែលបែបដូចជាបញ្ហាប្រេឈើដូចជាបញ្ហាដីធ្លីក៏ដូចជាបញ្ហា EBA អីជាដើមខ្ញុំសាកសួរគាត់ចឹងទៅគាត់ថា
គាត់ដឹងតែថាមកពីតែគេដកដកអីបាទគាត់ដឹងថាតើមកពីភេឈើមកពីប្រជាពលរដ្ឋកាប់បាទឬក៏មកពីខាងនេះខាងនោះខົບខិតគ្នាចឹងទៅប៉ុន្តែគាត់អត់បានស្វែងយល់អ្វីដែលនៅពីក្រោយដែលគេអត់បានបង្ហាញឲ្យយើងមកឃើញទេតែមួយវិញទៀតខ្ញុំគិតថាយុវជនគឺមានការគិតឆ្លាស់ដែរប៉ុន្តែដោយសារថាវាតកតងជាមួយនឹងមិនសូវដូចថាបើកឲ្យទូលាយបើន័យថានឹងមានការភ័យខ្លាចនៅពេលដែលយុវជនគាត់មានគំនិតខ្លះប៉ុន្តែគាត់មិនដឹងថាតើគាត់អាចបញ្ចេញចូលរួមបង្កើននៅការគិតរបស់គាត់តាមរបៀបណាកន្លែងណាឬក៏ពេលវេលាណាឲ្យស័ក្តិសមឬក៏ជាមួយអ្នកណាជាដើមអ្នកណាដែលមិនបើកមិនសូវបើកឲ្យទៅលាយសង្គមខ្លួនគាត់ផ្ទាល់ឬក៏អ្នកណាដែរវាអាចមានកតាច្រើនប៉ុន្តែវាអាចមកពីខ្លួនគាត់ដែរទីមួយគឺគាត់គំនិតរបស់គាត់ពេលដែលដឹកនាំគាត់គឺគាត់ថាយើងកុំខ្វល់គាត់អាចចូលរួមគិតទេគាត់ថាគេធ្វើអីធ្វើទៅប៉ុន្តែមួយទៀតនោះគឺបីថាជួបអ្នកខ្លះទៅគាត់ថាគាត់មានតែគាត់កុំនិយាយអីពេលនេះវាមិនសមនិយាយទេទីនេះវាអត់សមនិយាយទេគេមកឲ្យនិយាយរឿងហ្នឹងឯងដូចជាហាមនិយាយនយោបាយនៅក្នុងសាលាអីជាដើមអញ្ចឹងវាបាត់បង់នៅក្នុងការគិតរបស់សិស្សមួយពួករបស់យើងបដោះក្មេងតាំងពីក្រោមមកអត់ឲ្យមានសិលការគិតស៊ីជ្រៅដល់ពេលដល់ធំយុវជនរបស់យើងគឺវាពិបាកកែមិនមែនថាអត់បាននេះប៉ុន្តែវាមិនងាយបាទហើយមួយវិញទៀតសម្រាប់ខ្ញុំផ្ទាល់ក៏ខ្ញុំសូមដូចខ្ញុំលើកឡើងអញ្ចឹងគឺខ្ញុំមានការគេថាចេះគិតវែងឆ្ងាយច្រើនខ្ញុំចេះដូចថាស្រាវជ្រាវព័ត៌មានច្រើនមិនត្រឹមតែយើងឃើញតែលើ social media យើងជឿគេប៉ុន្តែយើងព្យាយាមរកអ្វីដែលគេអត់ប្រាប់យើងនៅលើ social media ហ្នឹងគឺដោយការចោះអនុវត្តតរហ្នឹងឯងអញ្ចឹងគិតលើគិតទៀតបាទឥឡូវនេះបានពាក្យថ្មីមួយគិតលើគិតបាទចឹងចាខ្ញុំចង់បន្ថែមបន្តិចបន្ថែមពីលើអ្វីដែលបងអូនលើកឡើងខ្ញុំតែមិនឃើញថាមានខ្ញុំបានទទួលលទ្ធផលមកខ្ញុំបានទទួលទូរស័ព្ទគេតែមកថាគេធ្វើការនៅធនាគារក្លេដាហើយអង្គការគិតមេងហើយនឹងអ្នកដឹកនាំជាន់ខ្ពស់យើងម្នាក់ពីរនាក់នោះគេបានចាប់ឆ្នោតក្លុកទៅឲ្យចំលេខខ្ញុំណាខ្ញុំឲ្យគាត់និយាយមកសន្ទុះទៅបើខ្ញុំដឹងថានឹងគឺជាការបោកប្រាស់បាទអញ្ចឹងមិនមែនចំណុចនេះខ្ញុំក៏ចង់ចែកមេលថាដោយសារតែប្រហែលជាដោយសារតែខ្ញុំទីមួយខ្ញុំអត់សូវជឿអីងាយទេបុគ្គលលក្ខណៈរបស់ខ្ញុំណាចា៎ដោយសារតែប្រហែលជាអាចឥទ្ធិពលមកពីខ្ញុំរៀនទស្សនវិជ្ជាជាពិសេសគឺការគិតត្រីពិចារណាហ្នឹងធ្វើឲ្យខ្ញុំអាចជៀសផុតពីការបោកប្រាស់បានច្រើនចា៎ហើយទី2គឺខ្ញុំជឿថាបុគ្គលដែលមានជំនាញការគិតពិចារណាហ្នឹងបានខ្ពស់គឺគាត់អាចចេះសម្រេចចិត្តបានត្រឹមត្រូវហើយគាត់ចេះដោះស្រាយបញ្ហាចេះដោះស្រាយបញ្ហាជាមនុស្សដែលមានអធិស្ឋានល្អបាទអ្នកគិតត្រិះពិចារណាគឺមិនសូវតែគិតតែខ្លួនឯងសុទ្ធតែត្រូវគ្រប់ពេលទេហើយគឺជាមនុស្សដែលចេះទទួលនៅភាពខុសគ្នាបាទទោះបីយើងមានទស្សនៈខុសគ្នាប៉ុន្តែយើងអាចធ្វើការយើងអាចនៅប្រស័យរាប់រយតាក់ទងជាមួយគ្នាបានបាទមិនមែនថាអ្នកឯងខុសពីខ្ញុំគិតខុសពីខ្ញុំអ្នកឯងគឺជាសត្រូវរបស់ខ្ញុំឥឡូវដល់ពេលខ្លះទៅតែអ្នកខ្លះដូចសម័យប្រព័ន្ធអីគឺត្រូវតែកំតិចឬក៏កំចាត់ចោលចាអញ្ចឹងដូចលោកបណ្ឌិតលើកឡើងមកថាវាមានសារៈសំខាន់អញ្ចឹងវាសម្រាប់បទពិសោធន៍លោកបណ្ឌិតផ្ទាល់គឺមិនងាយចាញ់បោកគេហើយការសម្រេចចិត្តត្រឹមត្រូវក៏ដូចជាដោះស្រាយបញ្ហាបានល្អអញ្ចឹងចាសម្រាប់លោកបណ្ឌិតដែលជាអ្នកស្រាវជ្រាវផ្នែកសង្គមលោកបណ្ឌិតមើលឃើញថាយុវជនយើងនៅក្នុងពេលបច្ចុប្បន្ននេះមានការគិតត្រិះរិះពិចារណាហ្នឹងនៅក្នុងកម្រិតណាដែរខ្ញុំប្រឡូកជាមួយនឹងយុវជនច្រើនហើយខ្ញុំក៏ជាអ្នកប្រើប្រាស់ Facebook ម្នាក់ដែរចា៎យើងខ្ញុំមើលទាំងនៅក្នុងសង្គមជាក់ស្ដែងទាំងនៅក្នុងសង្គម Facebook ព្រោះ Facebook សព្វថ្ងៃខ្លាំងតែជាសង្គមទី2របស់ខ្មែរយើងដោយសារតែខ្មែរយើង
ជាងពាក់កណ្ដាលប្រទេសគឺជាអ្នកប្រើប្រាស់អ៊ីនធឺណិតជាពិសេស Facebook ខ្ញុំសង្កេតឃើញយុវជនយើងភាកច្រើនខ្ញុំមិនថាទាំងអស់ទេបាទជាទូទៅអ្នករៀនទស្សនវិជ្ជាឬក៏អ្នកមានជំនាញ critical thinking ឬក៏ការត្រីពិចារណាហ្នឹងมันនិយាយឲ្យដាច់ខាតទេបើសិនជាអត់មានផុសតាងជាក់ស្ដែងបាទសម្រាប់ខ្ញុំសង្កេតឃើញយុវជនយើងភាកច្រើនដូចជាមានជំនាញការត្រីពិចារណានឹងដូចជាខ្សោយបាទប៉ុន្តែខ្ញុំអត់បានស្រាវជ្រាវថាតើគាត់ខ្សោយកម្រិតណាប៉ុន្តែដូចជានៅខ្សោយច្រើនដែលវាត្រូវនឹងការសង្កេតរបស់បងអូនតើក្នុងដូចជាក្នុងចំណោមមិត្តភ័ក្តិរបស់គាត់នឹងក៏មានឬក៏យុវជនដទៃទៀតដែលគាត់ជួបប្រស្រ័យតាក់ទងជាមួយនឹងក៏ឃើញមានការគិតការវិនិច្ឆ័យនឹងរៀងទៀតដែរបាទហើយជាពិសេសគឺពីមុនមកខ្ញុំតាំងតែបន្ទោសថាក្មេងខ្មែរខ្ជិលអត់រៀនសូត្រខ្សោយការគិតប៉ុន្តែដល់ពេលដែលខ្ញុំត្រឡប់មកពីអូស្ត្រាលីវិញខ្ញុំទៅមើលកម្មវិធីសិក្សានៅដដែលសំបីតែនៅសាកលវិទ្យាល័យហ្នឹងសាកលវិទ្យាល័យតិចណាស់ដែលបញ្ចូលមុខវិជ្ជាបាទការគិតត្រីពិចារណានៅក្នុងកម្មវិធីសិក្សារបស់ខ្លួនឯងបាទដល់ពេលដែលយើងបើក្មេងអត់បានរៀនផងនិយាយទូទៅការគិតគឺជាការរៀនដើម្បីចេះគិតតើតើយើងរៀនពីរបៀបគិតដោយស្រីស្រស់បានលើកឡើងពីខាងដើមហ្នឹងណាចាចាហើយបើសិនជាយើងអត់បង្រៀនក្មេងៗកូនចៅយើងជាពិសេសយុវជនយើងអំពីរបៀបគិតយើងគួរតែកុំបន្ទោសពួកគេថាពួកគេអត់ចេះគិតយើងជាមនុស្សចាស់ហ្នឹងត្រូវបង្ហាញពីរបៀបគិតនៅក្នុងសម័យទំនើបនេះគេអត់សូវផ្ដោតទៅលើថាការគិតអំពីអីទេពួកសង្គមហ្នឹងពជាពលរដ្ឋយុវជននឹងអាចអត់ដែរទៅអាមេរិកប៉ុន្តែអាចឃើញអាមេរិកនៅក្នុងបាតដៃរបស់ខ្លួនឯងតាមរយៈទូរស័ព្ទដៃតាមរយៈអេក្រង់កុំព្យូទ័រយើងគួរតែផ្ដោតទៅលើការបង្រៀនអំពីរបៀបគិតជាជាងបង្ហាញយុវជនឬកូនចៅយើងថាគិតពីអីចាអញ្ចឹងហេតុផលមួយដែលពួកអាចថាយុវជនខ្សោយការគិតគឺដោយសារតែរឿងពាក់ព័ន្ធមួយកត្តាសង្គមដែរដែលมันបានបើកឱកាសมันបានបង្រៀនជាពិសេសគ្រឹះស្ថានអប់រំបាទជាពិសេសគឺកម្មវិធីសិក្សាយើងបាទកម្មវិធីអប់រំមួយយើងអរគុណច្រើនលោកបណ្ឌិតចាស់កញ្ញាស្រីស្រស់មានអីចង់បន្ថែមតើតើខ្ញុំយល់ស្របមួយបងដែលបានបញ្ជាក់ថានៅក្នុងសាលាឬក៏ School Chillai មួយចំនួនអត់មានបញ្ចូលទៅលើអាខុសហ្នឹងឯងមានន័យថាការសិក្សាបែបព្រះរាជាណាតែមានសាលាតែមួយចំនួនឯងតែបើតាមការសង្កេតរបស់ខ្ញុំគឺมันមានច្រើនទេអាហ្នឹងគឺជាចំណុចសំខាន់ថារៀនដល់បញ្ញាបត្រហើយយើងអត់ដែលបានសិក្សាអំពីការគិតបែបពិចារណាហើយបើសិនតែយើងនិយាយអំពីកម្រិតនៃការសិក្សានៅក្នុង high school ហើយនៅក្នុងវិទ្យាល័យវិញអាហ្នឹងគឺយើងអត់មានជំនាញហ្នឹងហ្មងអញ្ចឹងអាកន្លែងហ្នឹងខ្ញុំចង់បង្ហាញបន្តិចទៀតក្រៅពីវិស័យសិក្សាឬក៏វិស័យអប់រំដែលវាអាចប៉ះពាល់ទៅដល់ធ្វើឲ្យគុណភាពនៃការគិតរបស់សិស្សានុសិស្សហ្នឹងខ្សោយហ្នឹងកត្តាសង្គមដែរព្រោះធម្មតាដូចខ្ញុំនៅតូចអញ្ចឹងប៉ាម៉ាក់ឲ្យយើងជឿអីអញ្ចឹងក៏អត់មានហេតុផលទេក៏នោះខ្ញុំចាំច្បាស់ហ่าគាត់ថាតាក់ទងជាមួយនឹងស្ត្រីបង្វិលចង្ក្រានមិនជុំអីអញ្ចឹងទៅខ្ញុំបើពេលខ្លះយើងសួរថាហេតុអីបានអញ្ចឹងហើយអានឹងមានន័យថាម៉េចគាត់អត់ពយល់គាត់អត់បកស្រាយហើយគាត់អត់បង្ហាញឯងព្រោះធម្មតាយើងមាន stereotype ច្រើនណាស់នៅក្នុងសង្គមរបស់យើងហើយពេលខ្លះខ្ញុំចេះតែសួរហេតុអីហើយអញ្ចឹងវាធ្វើឲ្យយើងសង្កេតមួយថាបុគ្គលដែលមានការគិតបែបចានាហ្នឹងគឺគាត់ចេះសួររហូត why ចាប៉ុន្តែចាស់តែងតែប្រាប់ថាជឿអានឹងទៅកុំសួរកុំចេះដេញដោលអីអញ្ចឹងបើយើងសង្កេតសង្គមយើងហើយនឹងសង្គមបរទេសដែលខ្ញុំធ្លាប់បានសិក្សាកន្លងមកកូនគេគឺគេសួរម៉ាក់ប៉ារហូតវ៉ាយវ៉ាយហេតុអីបានជាឲ្យខ្ញុំធ្វើអាហ្នឹងហេតុអីបានឲ្យខ្ញុំធ្វើអាហ្នឹងអញ្ចឹងគាត់សួរកណាសួរគាត់ចាប់ផ្ដើម
ស្ដាប់អំពីហេតុផលដែលមកប៉ាគាត់បញ្យល់អញ្ចឹងវាធ្វើឲ្យដំណើរការនៃការគិតក្មេងហ្នឹងវាចាប់ផ្ដើមទាញហេតុផលហេតុអីបានធ្វើអញ្ចឹងហើយមានហេតុផលអីនៅពេលក្រោយអញ្ចឹងមានន័យថាវាធ្វើឲ្យក្មេងហ្នឹងវាដុសទៅលើថាមុននឹងគាត់ធ្វើអីមុននឹងគាត់សន្និដ្ឋានអីវាត្រូវមានហេតុផលសិនបាទអញ្ចឹងទេមកប៉ាសួរអត់មានហេតុផលអាហ្នឹងរឿងទៀតអាហ្នឹងគឺជាចំណុចសំខាន់ដែលខ្ញុំសង្កេតឃើញថាក្រុមគ្រួសារយើងអត់ស្ូវក្រុមគ្រួសារខ្មែរយើងគឺអត់ស្ូវមានទម្លាប់បែបហ្នឹងទេអានឹងមួយហើយបងចន្ទរឿនលើកហើយខ្ញុំចង់បញ្ជាក់មួយអាកន្លែងតាក់ទងជាមួយនឹងអ្នកដែលគិតពិចារណាហ្នឹងគឺគាត់បើកចិត្តណាគាត់បើកចិត្តគេហៅ open minded ណាគាត់បើកចិត្តហើយគាត់ទទួលយកការរិះគន់ហើយគាត់ដឹងអំពី limitation ខ្លួនឯងឧទាហរណ៍ថាបងចន្ទរឿនគាត់ជំនាញទៅលើខាងទស្សនវិជ្ជាតែនិយាយផ្នែកច្បាប់អាហ្នឹងយើងត្រូវទទួលថាយើងមានជំនាញតែទស្សនវិជ្ជាទេយើងអត់មានជំនាញច្បាប់ទេអាកន្លែងហ្នឹងអញ្ចឹងអ្នក critical thinker ហ្នឹងដែលអ្នកដែលគិតបែបចាណាគឺគាត់ទទួលស្គាល់នៅភាពមានកម្រិតនៃសមត្ថភាពរបស់គាត់ហើយគាត់ស្ដាប់ការរិះគន់របស់គេអាហ្នឹងគឺជាចំណុចមួយដែលសំខាន់ផងដែរដែលខ្ញុំចាអញ្ចឹងសរុបរួមមកកត្តាដែលធ្វើឲ្យភាគច្រើនយុវជនយើងខ្សោយការគិតនេះដោយសារតែកត្តាគ្រួសារដែលមិនបានបណ្ដោះការគិតបែបត្រិះរិះពិចារណាហ្នឹងហើយក៏ដូចជាអត់បើកចិត្តបើកចិត្តទូលាយនៅក្នុងការទទួលយកគំនិតថ្មីខ្ញុំចង់បន្ថែមបន្តិចថាយុវជនបើសិនជាចង់តេស្តខ្លួនឯងថាតើខ្លួនឯងមានការគិតបែបចាណាអត់តេស្តមើលថាតើយើងជាមនុស្សតែស្គាល់អត់បើយើងតែស្គាល់ហើយអាហ្នឹងខ្ញុំមិនបាច់និយាយទេអាហ្នឹងមានន័យថាយើងជាមនុស្សដែលមិនគិតបែបចាណាហើយអញ្ចឹងយើងអាចតេស្តតាមរយៈចាអញ្ចឹងប្រិមិត្តអ្នកស្ដាប់អាចធ្វើការតេស្តដោយកញ្ញាបានលើកឡើងថាយើងជាមនុស្សតែស្គាល់ឬទេចាហើយវាខ្មែរថ្មីវាខ្មែរថ្មីអញ្ចឹងនិយាយអញ្ចឹងយុវជនគាត់ឆាប់យល់គាត់ឆាប់ចាអរគុណច្រើនកញ្ញាចាតាចង់សុំសួរទៅនុយបន្តិចតើបងអូនមើលឃើញថានៅពេលដែលយុវជនយើងនេះខ្សោយការគិតបែបត្រិះរិះពិចារណាអញ្ចឹងវាធ្វើឲ្យសង្គមឬក៏យុវជនខ្លួនឯងហ្នឹងមានវិបត្តិអីគេដែរសម្រាប់ខ្ញុំបើសិនជាយើងកាលណាតែយុវជនយើងឲ្យខ្វះការគិតពិចារណាបើសម្រាប់ខ្លួនឯងវាប៉ះពាល់ច្រើនណាស់តែខ្ញុំសូមនិយាយតាពីទី1គឺអនាគតខ្លួនឯងតែម្ដងបាទពួកដូចលោកបណ្ឌិតបាននិយាយអញ្ចឹងកាលណាតែយើងខ្វះការគិតពិចារណាស៊ីជម្រៅទោះបីយើងធ្វើជាបុគ្គលិកគេក៏គេអត់យកយើងដែរអញ្ចឹងយើងបាត់អត្ថភាពនៅក្នុងការងារមួយបាទមួយទៀតគឺយើងខ្វះនៅក្នុងគេហៅថាការរៀបចំផែនការជីវិតរបស់ខ្លួនឯងក៏ដូចបើយើងនិយាយសម្រាប់អ្នកប្រកបរបរអាជីវកម្មគឺគាត់បានន័យថាអាជីវកម្មរបស់គាត់គឺធ្វើបានតែមួយផ្លែតគឺត្រូវទៅដួលទៅវិញឯងពួកគាត់ខ្វះការសិក្សាអំពីមជ្ឈដ្ឋាននៅក្នុងសង្គមរបស់យើងក៏ដូចជាទីផ្សារក៏ដូចជាបញ្ហាផ្សេងៗថាទីហ្នឹងវាត្រូវនឹងអាចជំនាញអាមុខរបរនឹងអត់អាហ្នឹងតកតងជាមួយនឹងគេថាខ្លួនឯងបើនិយាយពីសង្គមគឺយុវសង្គមរបស់យើងគឺខ្វះនៅធនធានរបស់យុវជនដែលពុះពេញទៅដោយគេថាធម្មពលនៃការគិតស៊ីជម្រៅពីពួកដូចយើងត្រឡប់ទៅខាងដើមអញ្ចឹងបើវិស័យអប់រំរបស់យើងតាំងពីក្មេងមកគឺយើងអត់បានដាក់ឲ្យក្មេងគាត់មានគេថារៀននៃការគិតស៊ីជម្រៅតាំងពីតូចមករហូតដល់វិទ្យាល័យរហូតដល់ថ្នាក់មហាវិទ្យាល័យទៀតក៏អត់មានការគិតស៊ីជម្រៅទៀតអាហ្នឹងវាជាផ្នែកមួយដែលបណ្ដាលឲ្យសង្គមយើងវាអត់មានធនធានមនុស្សហើយមួយទៀតត្រឡប់ទៅវិញគឺបើយើងនិយាយពីខ្លួនឯងដែរវាតកតងគ្រួសាររបស់យើងនឹងគឺមកពីយើងបណ្ដោះដែរដោយបណ្ដោះថាកូនឯងនៅតូចអញ្ចឹងមិនបាច់គិតអីទេគិតថាទៅរៀនទៅដល់ពេលធំតិចអូគិតថារឿងរៀនរបស់កូនឯងទៅមិនបាច់គិតរឿងនេះទៀតទេទៅរហូតដល់ចាស់ទៅអូគិតថាគ្រួសារទៅអត់ចាំបាច់គិតសង្គមអីទៀតទេអញ្ចឹងខ្ញុំសំនួរសួរទៅវិញថាតើពេលណាទៅបានគិតមិនដឹងថាពេលណាគាត់ឲ្យយើងគិតហ្នឹងបើគ្រប់ពេលរហូតតាំងពីក្មេងដល់ចាស់អត់រហូតអញ្ចឹង
យើងមិនដឹងពេលណាបានគិតអញ្ចឹងសង្គមរបស់យើងគឺអត់ទៅមុខទេចាអរគុណច្រើនចាអញ្ចឹងយើងដូចបានពិភាក្សាច្រើនរួចមកហើយតើតើមួយសារៈសំខាន់ហើយមើលឃើញថាវាមានធ្វើឲ្យមានវិបត្តិច្រើនបើអ្នកដែលខ្វះការគិតបែបត្រិះរិះពិចារណាមិនថានៅក្នុងសង្គមការងារគ្រួសារផែនការជីវិតផ្ទាល់ខ្លួនក៏ដូចជាសង្គមជាតិទាំងមូលដូចកញ្ញាស្រីស្រស់លើកឡើងអំពីគោលនយោបាយតាក់តែងជាដើមចាអញ្ចឹងឥឡូវនេះខ្ញុំចង់សុំសួរអំពីដំណោះស្រាយវិញអញ្ចឹងសុំសួរដល់លោកបណ្ឌិតតែម្ដងដោយសារតែលោកបណ្ឌិតធ្វើការជាយុវជនច្រើនហើយស្រាវជ្រាវផ្នែកអភិវឌ្ឍផងក៏ជាគ្រូទស្សនវិជ្ជាទៀតអញ្ចឹងតើលោកមើលឃើញថាយើងគួរតែអប់រំយុវជនបែបណាដើម្បីឲ្យមានការគិតបែបត្រិះរិះពិចារណានេះចាបើយើងនិយាយអំពីមជ្ឈដ្ឋានសំខាន់សំខាន់នៃការអប់រំមានទី1គ្រួសារចា៎ទី2សាលារៀនទី3ស្ថាប័នសាសនាទី4សាព័ត៌មាននិងទី5សង្គមឬក៏រដ្ឋាភិបាលចា៎ដូចប្អូនស្រីស្រស់បានលើកឡើងអញ្ចឹងគឺការបដោះជំនាញការគិតត្រិះពិចារណាហ្នឹងគឺគួរតែចាប់ផ្ដើមធ្វើពីតូចកាលពីឆ្នាំ2011ខ្ញុំបានទៅប្រទេសកូរ៉េហើយខ្ញុំទៅចូលរួមការបោះជំរំបង្រៀនការគិតត្រិះពិចារណាហ្នឹងនៅកូរ៉េគ្រូសាស្ត្រអ្នកមាននៅកូរ៉េខាងត្បូងហ្នឹងគឺគេបង្រៀនកូនគេតាំងពីក្មេងគេហៅមុខវិជ្ជាមួយគឺ Philosophy for Children ទស្សនវិជ្ជាសម្រាប់កុមារហើយគេផ្ដោតតែទៅលើ thinking skill ទេជំនាញនៅក្នុងការគិតដែលគេផ្ដោតសំខាន់ទី1គឺគេហៅថាការគិតត្រិះពិចារណាទី2គេផ្ដោតទៅលើការគិតច្នៃប្រឌិតនិងទី3គេផ្ដោតឲ្យក្មេងហ្នឹងមានការគិតហើយមានសិលធម៌នៅក្នុងហ្នឹងហើយគេយកកូនគេទៅរៀនដូចយើងទៅរៀនគួរនៅស្រុកខ្មែរអញ្ចឹងណាបាទចា៎ហើយបន្ថែមពីការអប់រំនៅក្នុងគ្រួសារហ្នឹងឪពុកគ្រួសារយើងខ្មែរយើងក៏គួរផ្លាប់ដូវទម្លាប់ខ្លះដូចសិស្សស្រស់បានលើកឡើងថាគួរតែបដោះទម្លាប់នៃការប្រស្រ័យតាក់ទងរវាងឪពុកម្ដាយនិងកូនណាប្រាប់ប៉ុន្តែមានហេតុផលកូនលើកហេតុផលកូនសួរមកឬក៏យើងហៅភាសាសាមញ្ញថាបដោះវប្បធម៌ប្រជាធិបតេយ្យនៅក្នុងគ្រួសារចា៎ឲ្យកូនហើយនឹងឪពុកម្ដាយនឹងមានអន្តរកម្មជាមួយគ្នាជាជាងថាឲ្យធ្វើនេះឲ្យធ្វើនោះណាស្អែកធ្វើនេះធ្វើនោះកុំសួរណាឬក៏យើងបង្កើតគោលការណ៍ថាឪពុកម្ដាយមិនដែលខុសណាមេត្រាទី1មេត្រាទី2បើមានឪពុកម្ដាយខុសមួយមេត្រាទី1ទី1ណាអានឹងយើងទៅជាអ្នកដឹកនាំគ្រួសារផ្ដាច់ចា៎ទី2នៅសាលារៀនយើងចាប់ពីមតីមកគួរតែបញ្ចូលមុខវិជ្ជាទស្សនវិជ្ជាសម្រាប់កុមារហើយអានេះជាការអភិការការវិនិយោគការអភិវឌ្ឍយូរវែងណាចាបញ្ចូលទាំងគេហៅ thinking skills សម្រាប់កុមារជំនាញក្នុងការគិតសម្រាប់កុមារអាចឧទាហរណ៍មួយបានទេលោកឧទាហរណ៍ឲ្យក្មេងនឹងចេះឆ្ងល់ចេះសួរជាទូទៅក្មេងកើតមកគេហៅថា natural born philosopher មានន័យថាគឺជាទស្សនវិទូពីកំណើតគឺជាទូទៅបើសិនជាយើងមានកូនមានចៅតូចៗអាយុ1ឆ្នាំ2ឆ្នាំ3ឆ្នាំដែលតែមិនចេះនិយាយហើយនឹងគឺគាត់បកកែសួរហើយឪពុកម្ដាយខ្លះគឺស្លុតអត់ឲ្យកូននឹងសួរតែជួនកាលទៅថាធុញមិនគួរចំណាយពេលឆ្លើយគាត់ណាចំណាយពេលឆ្លើយគាត់ហើយចេះសួរគាត់បន្តទៀតឲ្យគាត់មានការចាប់អារម្មណ៍ការយល់ដឹងពីព្រោះបុគ្គលដែលជាអ្នកដែលមានការគិតត្រិះពិចារណាខ្ពស់ហ្នឹងគឺជាបុគ្គលដែលចេះឆ្ងល់ចា៎មិនមែនតែគាត់នឹងឃើញស្អីភ្លាមជឿគាត់ថាធុំខ្លួនអីហ្នឹងសន្តានតែហ្នឹងណាបែរតែចេះឆ្ងល់ហើយមិនតែតែឆ្ងល់ហើយអត់ធ្វើអីទេឆ្ងល់ហើយស្វែងរកការបន្តទៀតចា៎បាទសង្គមយើងគួររៀនបែងចែកឲ្យច្បាស់រវាងការបារម្ភនិងការគិតសង្គមយើងណាខ្ញុំសង្កេតឃើញជនរួមជាតិយើងភាគច្រើនគាត់បារម្ភយល់ច្រឡំគាត់បារម្ភហើយគាត់ថាគាត់គិតគាត់ថាគិតច្រើនពេកដូចអត់លក់ទេតាមពិតគាត់បារម្ភទេបើគិតវិញគឺមានបែបផែនណាចេញពីកទៅខ
ហើយមានជំហានមកគេច្បាស់លាស់ហើយមានហេតុផលនៅក្នុងនឹងបើអត់គេឈប់គិតហើយគេងហើយចាំស្អែកឡើងគិតបន្តទៀតប៉ុន្តែបើបារម្ភវិញវានៅជាមួយយើងរហូតធ្វើឲ្យយើងនឹងអត់បានដេកបានពួនទេអារម្មណ៍យើងអត់មានសន្តិភាពអញ្ចឹងគេងអត់បានមជ្ឈដ្ឋានទី3គឺសាសនាយើងក៏គួរប្រកបជាពិសេសប្រសង់ប្រគុណម្ចាស់ដែលមានឱកាសទេសនឹងក៏គួរបញ្ចូលជាពិសេសលើកអំពីទ្រឹស្ដីពុទ្ធសាសនាតែតងនឹងហេតុផលទាំង10តែមិនត្រូវគូជឿណាបាទមិនដើម្បីឲ្យញាតិញោមយើងឬក៏អ្នកដែលឥឡូវនេះមានយុវជនយើងច្រើនដែរដែលជឿចិត្តស្ដាប់ឬក៏មើល Facebook ប្រសង់ទេសនាឲ្យដូចប្រគុណម្ចាស់គូសុភីសានសុជាជាដើមនៅក្នុងស្ថាប័នមួយទៀតគឺសារព័ត៌មានដែលខ្ញុំសូមថ្លែងអំណរគុណដែរដែល VODP ដែលលើកអតែងដែរយ៉ាងហើយណាក៏មួយឆ្នាំម្ដងលើកយកប្រធានបទនេះមកទៅជជែកគ្នាបាទជាការពិតគឺហើយអ្នកសារព័ត៌មានគួរចាប់មុំណាដែលតាក់ទងនឹងរឿងការគិតត្រិះពិចារណាឲ្យបានច្រើនដើម្បីឲ្យយុវជនយើងពលរដ្ឋយើងចាប់អារម្មណ៍ចា៎ហើយជាពិសេសគឺអញ្ញាធមមានសមត្ថកិច្ចនឹងរដ្ឋាភិបាលនឹងគួរតែបើកចិត្តឲ្យទលាយណានៅក្នុងការផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋយើងចេះសួរចេះឆ្ងល់ណាចេះគិតពីព្រោះនៅក្នុងសង្គមដែលពលរដ្ឋចេះគិតនឹងរដ្ឋាភិបាលឬក៏អ្នកដឹកនាំនឹងមិនសូវហត់ប្រមាណទេនៅពេលដែលពលរដ្ឋគាត់ចេះគិតទៅគាត់ដឹងថាស្អីគួរធ្វើអ្វីមិនគួរធ្វើធ្វើកន្លែងណាធ្វើយ៉ាងម៉េចធ្វើជាមួយអ្នកណាតែពលរដ្ឋនឹងឬក៏អ្នកដឹកនាំនឹងអាចមានពេលលំហែច្រើនចា៎បាទខ្ញុំសូមជូនបណ្ដាអរគុណច្រើនលោកបណ្ឌិតឃើញថាចំណុចខ្លីៗគួរឲ្យចាប់អារម្មណ៍ច្រើនអញ្ចឹងមុននឹងដល់សីស្រស់ខ្ញុំសង់ចង់សុំសួរសំណួរទៅដល់យុវជនវិញតើតាមបទពិសោធន៍បងប្អូនគាត់ថាយុវជនគួរតែអភិវឌ្ឍខ្លួនដូចម្ដេចដើម្បីបង្រឹងការគិតបែបស៊ីជម្រៅរបស់គាត់ឬត្រៀមនេះពិចារណារបស់គាត់ចា៎អឺសម្រាប់ខ្ញុំបើជាបទពិសោធន៍តចាសុំខ្លីៗគឺយើងតាមរយៈការចូលរួមបាទចូលរួមគឺតាមរយៈដូចជាវាយអតិភិបផ្ទាល់គឺយើងតែងតែមានការពរៀនតាក់ទងជាមួយនឹងគ្រីតិកលស្គីងទៅដល់យុវជនឬក៏ស្គីផ្សេងផ្សេងដើម្បីឲ្យយុវជនបានអភិវឌ្ឍខ្លួនដើម្បីជួយនៅក្នុងសង្គមរបស់យើងអាហ្នឹងសម្រាប់អ្វីដែលខ្ញុំគិតគឺយើងអាចចូលរួមបានតាមហ្នឹងមួយវិញទៀតព្រោះដោយសារថាបើយើងចូលរួមនៅតាមសាលាគឺយើងអត់មានអាកម្មវិធីនឹងទេអញ្ចឹងអ្វីដែលអាចចូលរួមបានគឺតាមប្រយោលគឺ social media ព្រោះឥឡូវយើងប្រើប្រាស់ Facebook ច្រើនប៉ុន្តែមកថាឲ្យយើងចែករៀនស្វែងយល់នៅលើ social media ដូចជាស្វែងយល់ពួកនៅក្នុង social media វាមានអាចមានព័ត៌មានទាំងពិតមិនពិតប៉ុន្តែវាអាស្រ័យឲ្យយើងនឹងគឺព្យាយាមស្វែងរកនៅគេថាព័ត៌មានដែលច្បាស់លាស់ហើយមកតាំងពីឫសគល់វាមកអាហ្នឹងដើម្បីឲ្យបរិញ្ញ critical thinking ពួកយើងចាអរគុណច្រើនអញ្ចឹងបានន័យថាដើម្បីពង្រឹងការគិតរបស់យើងនឹងត្រូវតែស្វែងរកព័ត៌មានតាមរយៈការចូលរួមមិនថាតាមរយៈអង្គការឬក៏ព្រឹត្តិការណ៍ផ្សេងៗក៏ដូចជាតាម social media ប្រព័ន្ធសង្គមផងដែរណាដើម្បីស្វែងយល់គ្រប់ជ្រុងជ្រោយចាអរគុណច្រើនអញ្ចឹងសូមជូនដល់កញ្ញាស្រីស្រស់វិញបែកញ្ញាចូលចិត្តពុភៈដែលតែងតែប្រើការគិតនេះគិតបែបត្រិះរិះពិចារណាតើកញ្ញាមានកលឹះអីដែលចែកជូនដល់យុវជនយើងដើម្បីពង្រឹងការគិតរបស់គាត់សមត្ថភាពការគិតរបស់គាត់តំពិតចំណុចសំខាន់គឺសួរមានន័យថាយើង question ខ្លួនឯងមិនមែន question អ្នកណាទេ question ខ្លួនឯងថាម៉េចបានអញ្ចឹងហើយធ្វើម៉េចដើម្បីដឹងថាវាអញ្ចឹងអញ្ចឹងយើងចាប់ផ្ដើមសួរខ្លួនឯងហើយយើងទៅរកអាហ្នឹងវាតកតងនឹងជំនាញ research របស់យើងថាតើយើងមានសមត្ថភាពនៅក្នុងការទៅស្វែងរកព័ត៌មានដើម្បីមកគ្រប់គ្រងនៅអ្វីដែលយើងលើកឡើងហ្នឹងកម្រិតណាអាហ្នឹងចំណុចមួយប៉ុន្តែខ្ញុំគ្រាន់តែចង់លើកឡើងថាវិធីដែលសាមញ្ញជាងគេគឺសួរខ្លួនឯង
ទោះបីជាមិនឈានទៅដល់កម្រិតអ្នកវិភាគឬក៏អីទេហើយខ្ញុំក៏មិនជឿថាការវិភាគរបស់ខ្ញុំហ្នឹងវាគុណភាព 100% ឬក៏វាអឺល្អឥតខ្ចោះហើយវានៅមានកម្រិតខ្លះដែរតែកញ្ញាពេលខ្លះអឺអ្នកខ្លះគេថាចេះមិនដល់ឆ្ងល់មិនកើតស៊ូមិនចេញអញ្ចឹងធ្វើម៉េចដើម្បីឲ្យគាត់ចេះស៊ូអឺចំណុចមួយខ្ញុំឃើញត្រឡប់យើងអត់ចូលចិត្តអានយើងអត់ចូលចិត្តអានអត់ចូលចិត្តស្ដាប់ណាយើងឧទាហរណ៍ថាសួរប្អូនសួរពួកម៉ាក់ថាមិនទៅយល់យ៉ាងម៉េចជាមួយ EBA បើសិនជាគាត់មិនដឹងថាតើ EBA ជាស្អីផងតើឲ្យគាត់មានគំនិតស្អីមកនិយាយជាមួយយើងថាតើវាល្អវាអាក្រក់អញ្ចឹងចំណុចសំខាន់ជាងគេយុវជនហ្នឹងគឺត្រូវចេះអានហើយស្ដាប់ព័ត៌មានមើលថាតើ EBA គេនិយាយពីអីពីព្រោះអីពីព្រោះថាទោះបីជាយើងឧទាហរណ៍ខ្ញុំមានការគិតក្តោយប៉ុន្តែបើខ្ញុំអត់ដឹងប្រធានបទហ្នឹងខ្ញុំមិនមានចំណេះដឹងលើអាហ្នឹងខ្ញុំមិនអាចវិតម្លៃបានទេអាហ្នឹងគឺជារឿងមួយអញ្ចឹងហើយបានថាដើម្បីធ្វើឲ្យការគិតយើងមានការរីកចម្រើនយើងត្រូវអានហើយត្រូវស្ដាប់ព័ត៌មានថាតើយើងសង្គមរងថ្ងៃគេកំពុងកើតបញ្ហាអីវាស្រួលនៅពេលដែលគេសួរអីយើងមានអីឆ្លើយជាមួយនឹងគេហើយមួយទៀតអានឹងគឺជាទុននៅពេលដែលយើងចាប់ផ្ដើមឆ្ងល់យើងដឹងថាតើយើងទៅរកនៅឯណាទៅរកព័ត៌មានបឋមនៅឯណាហើយបើយើងអត់ដឹងគន្លឹះព័ត៌មានបឋមខ្ញុំថាវាពិបាកនៅក្នុងការបដិសការគិតរបស់ខ្លួនឯងអឺបងប៉ាចន្ទរឿនបានលើកអំពីគេហៅថាយុទ្ធសាស្ត្ររយៈពេលវែងនៅក្នុងការបដិសជំនាញទៅលើការគិតបែបចារណាប៉ុន្តែចំពោះយុវជនបច្ចុប្បន្នដូចខ្ញុំលើកឡើងអញ្ចឹងបើសិនតែចង់ឲ្យខ្លួនឯងមានការគិតបែបទេសរិះពិចារណាចាប់ផ្ដើមពីយើងធំហើយនេះគឺយើងត្រូវអានយើងត្រូវស្ដាប់ថាតើសង្គមកំពុងកើតអីហើយចាប់ផ្ដើមសួរថាតើបញ្ហាហ្នឹងគួរជឿឬទេចា៎ហើយបើសិនមិនជឿទៅរកណាដើម្បីមក support ឬក៏តើយើងមានគំនិតអីជាមួយអាហ្នឹងឥឡូវឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ខ្លីមួយថាគេនិយាយថាលោកករណីលោកកឹមសុខាជារឿងនយោបាយករណីលោកកឹមសុខាគឺជារឿងផ្លូវច្បាប់ជើងសាក់ទៅ search មើលទៅរកមើលថាតើផ្លូវច្បាប់វាយ៉ាងម៉េចផ្លូវនយោបាយយ៉ាងម៉េចតើគេបកស្រាយម៉េចការស្ដាប់ការបកស្រាយហ្នឹងហើយធ្វើឲ្យយើងកាន់តែមានមូលដ្ឋានគ្រឹះនៃការគិតបន្ថែមទៀតអាហ្នឹងគឺជាចំណុចហើយបើសិនជាឆ្លើយខ្លួនឯងមិនបានទេទៅរកអ្នកចេះជាងយើងឲ្យគេជួយឆ្លើយឲ្យគេបកស្រាយមើលហើយស្ដាប់មើលថាតើគេគិតហ្នឹងវាត្រឹមត្រូវកម្រិតណាចាអរគុណច្រើនអញ្ចឹងនាងខ្ញុំសូមសង្ខេបជារួមថាការគិតបែបត្រិះរិះពិចារណានេះគឺជារចនាសម្ព័ន្ធនៃការគិតជារបៀបគិតទៅលើគិតទៀតចាដែលធ្វើឲ្យដែលមានដែលពឹងផ្អែកទៅលើហេតុផលភ័ស្តុតាងហើយមិនងាយជឿអ្នកដតីឬក៏ជឿទៅលើអ្វីនោះដោយអត់មានហេតុផលភ័ស្តុតាងត្រឹមត្រូវនោះទេហើយជាពិសេសគឺវាគ្មិនបើយើងបានលើកឡើងចំណុចល្អល្អគឺយើងព្យាយាមអានឲ្យបានច្រើនអានឲ្យសួរស្វែងយល់ព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយចាអញ្ចឹងដោយសារតែពេលវេលារបស់យើងនៅពេលនេះបានមកដល់ទីបញ្ចប់ហើយអញ្ចឹងនាងខ្ញុំក៏សូមអរគុណយ៉ាងច្រើនទៅដល់វាគ្មិនចាអរគុណយ៉ាងច្រើនចាហើយក៏សូមអរគុណទៅដល់ទស្សនិកជនដែលបានចំណាយពេលមានតម្លៃនៅក្នុងការតាមដានកម្មវិធីរបស់យើងគណៈពេលនេះនាងខ្ញុំនិងសហការីក៏ដូចជាវាគ្មិននៅក្នុងបន្ទប់ផ្សាយសូមគោរពនិងជម្រាបលាចាសសូមអរគុណនិងជម្រាបលា